បាទសូមអនុញ្ញាតបន្តកម្មវិធីតរទៅទៀតប៉ុន្តែវគ្គនេះយើងខ្ញុំជួបទូរស័ព្ទទៅកាន់ភ្នាក់ងាររាយការណ៍ព័ត៌មានតាមបណ្ដាខេត្តហើយជាដំបងសូមបង្គុលនេតិទៅលោកបត្រាឆ្លើយឆ្លងបាទសូមជួយបាទសូមអរគុណលោកសុខៈសូមជួបទូរស័ព្ទទៅភ្នាក់ងារប្រចាំការនៅក្នុងខេត្តពោធិ៍សាត់ជួបនឹងលោកភិរុនបាទជម្រាបសួរលោកសុខៈនិងលោកបត្រាបាទបាទជម្រាបសួរលោកភិរុនព្រឹកនេះមានព័ត៌មានអ្វីជម្រាបជូនដល់ទូរទស្សន៍
បង្ក្រាបបលមនិសាទបាទហើយនឹងក្រុមនិសាទហ្នឹងប្រឈមមុខដាក់គ្នាហើយដោយសារតែម្ខាងសុទ្ធតែចង់រកខុសត្រូវរៀងខ្លួនបាទបាទសូមជួយលម្អថាតាយ៉ាងម៉េចខ្លះបានជាប្រឈមមុខដាក់គ្នាបែបនេះបាទការប្រឈមមុខដាក់គ្នានេះគឺដោយសារថាខាងក្រុមប្រជាពលរដ្ឋហ្នឹងគឺគាត់ចោទទៅលើក្រុមអ្នកនៅប្រកាសបាត់ល្មើសហ្នឹងថាការប្រកាសហ្នឹងថាមិនមានភាពប្រក្រតីហើយម្ខាងយ៉ាងទៀតគឺគាត់បានចោទប្រកាន់ខាងអ្នកទៅប្រកាសហ្នឹងថាដោយសារការទៅបំផ្លាញទៅហាក់ដូចទៅបំផ្លាញឧបករណ៍នេសាទរបស់គាត់បាទហើយគាត់យកឃើញថាឧបករណ៍នេសាទរបស់គាត់ហ្នឹងមិនសូវជាខុសលក្ខណៈបច្ចេកទេសឬក៏ខុសផ្លូវច្បាប់ប្រមាណទេបាទដល់ឯងខាងសមាជិកយើងឆ្លើយតបយ៉ាងម៉េចខ្លះលោកបាទដែលខាងសមាជិកគាត់ថាគាត់មើលឃើញថាឧបករណ៍នេសាទដែលគាត់ទៅបំផ្លាញនឹងចោលនៅនឹងកន្លែងនេះគឺជាឧបករណ៍ដែលល្មើសច្បាប់បាទលោកសកដាក់លើបត្រាបាទហើយជុំវិញរឿងរ៉ាវនេះគឺខាងសមាជិកហ្នឹងក្រុមអ្នកទៅបង្ក្រាបហ្នឹងគឺគាត់ទៅចុះទៅរបាំងសាច់ពួនមួយកន្លែងបាទធ្វើការកាប់បំផ្លាញចោលបាទហើយក្រោយមកហ្នឹងក៏មានខាងក្រុមអ្នកនេសាទគាត់ប្រមូលផ្ដុំគ្នាមកប្រហែលជាជាង10ម៉ោងបាទអូ10ម៉ោងហ្នឹងគាត់មករៀបរៀងបាទមករៀបរៀងសមាជិកដែលមិនឲ្យកាប់បំផ្លាញរបស់គាត់ទេបាទហើយជាមួយគ្នានោះផងដែរខាងសមាជិកហ្នឹងក៏មិនមានការតបតអីដែរគឺថាគឺម្នាក់ម្នាក់គឺខាងសមាជិកគឺដកខ្លួនថយបាទមិនមានអីជាដល់បំភួនទេបាទលោកសកាត់និងលោកបតាបាទបាទអរគុណរៀបរៀងលោកភិរុនបាទនៅលើសកលនោះបាទងារផងគ្នាខំទៅមុជទឹកមុជអីអត់បានជាផលទៅទៀតបាទឥឡូវសូមអនុញ្ញាតបន្តជួបភ្នាក់ងារលោកប៊ុនថននៅប៉ោយប៉ែតជំរាបសួរលោកប៊ុនថនបាទជំរាបសួរលោកវត្រាលោកសកលបាទបាទលោកប៊ុនថនមានអ្វីរាយការណ៍ព្រឹកហ្នឹងលោកបាទថ្ងៃនេះខ្ញុំបានមានសេចក្តីរាយការណ៍មួយពាក់ព័ន្ធទៅនឹងការកសាងផ្លូវដោយចាក់បេតុងហើយជាថាវិការប្រជាពលរដ្ឋ 100% នោះនៅក្នុងរដូវប្រាំងនេះមានកម្រងធ្វើផ្លូវនេះជាច្រើនខ្សែថែមទៀតនៅក្នុងខណ្ឌប៉ែតយើងលោកបាទផ្លូវនេះប្រវែងប្រហែលម៉ែត្រលោកបាទផ្លូវមួយខ្សែមួយខ្សែនេះមានប្រវែង500ម៉ែត្រលោកបាទ500ម៉ែត្រហើយចំណាយថវិកាសរុបប្រហែលទៅបាទនៅក្នុងនៅតាមមុខផ្ទះរបស់ពួកគាត់ដែលមានស្ទឹង4ម៉ែត្រដីល្វែងនេះគឺចំណាយថវិកាប្រមាណពី550ទៅ600ដុល្លារបាទអូមកគ្រួសារប៉ុណ្ណឹងណាបាទហើយផ្លូវនេះនៅក្នុងសង្កាត់ណាបាទគម្រោងរបស់ប្រជាពលរដ្ឋនៅក្រុងប៉ោយប៉ែតនេះគឺគាត់មានរដូវប្រាំងនេះតាមរបាយការណ៍ពីលោកអាបាក្រុងបានដឹងថាមានគម្រោងត្រូវធ្វើជាច្រើនខ្សែថែមទៀតដែលជាថវិការបស់ពួកគាត់ 100% ដែលត្រូវធ្វើតាមមុខផ្ទះរបស់ពួកគាត់ប៉ុន្តែពីព្រោះក៏បានសំណុំពោផងដែរឥឡូវនេះឃើញថាលើចាក់បេតុងបានមានប្រវែងហ្នឹងក៏កាន់តែវែងច្រើនហើយប៉ុន្តែអ្វីដែលថាសំណុំពោគឺប្រជាពលរដ្ឋឲ្យមកតកិច្ចហ្នឹងការពារផងដែរដោយសារតែឥឡូវនេះលើចាក់បេតុងជាច្រើនខ្សែនោះត្រូវបានត្រុតត្រងបណ្ដាហើយដោយសារតែមានរថយន្តធ្ងន់បានចាក់បេតុងដឹកអាចដឹកថ្មឆ្លងកាត់លោកបាទដែលប្រពន្ធលក់បាច់ថ្មហ្នឹងបានដឹកហួចំណោះទូទៅលើចាក់បេតុងហ្នឹងហ្នឹងហើយយល់សេចក្តីគឺបានដឹងថារថយន្តធំទាំងអស់នេះហើយដែលជានេះបំផ្លាញដូចជាសមត្ថកិច្ចគួរតែមានវិធានការទប់ស្កាត់ក៏ដូចជាអាជ្ញាធរផងដែរបាទលោកប៊ុនថនចង់សួរបន្តិចថាតើហេតុណាយធនធានស្គាល់គ្រូរបស់ពួកគាត់បាទចង់សួរលោកប៊ុនថនបន្តិចមិញឃើញលោកឲ្យបាក្រុងចុះទៅចង្អុលលិចចង្អុលកើតនឹងប៉ុន្តែជាថាវិការទាំងស្រុងរបស់ប្រជាពលរដ្ឋហេតុអីបានជាអាញាធរក្រុងមិនចេញថាវិការចំណែកណាមួយជួយដល់ប្រជាពលរដ្ឋបាទគួររំលឹកផងដែរថានៅក្រុងប៉ោយប៉ែតនេះ
ជាទូទៅគឺវិជាបរដ្ឋនៃនេះកសាងដោយសារតែថាវិការរបស់រដ្ឋហ្នឹងមានតែក្នុងមួយឆ្នាំហ្នឹងត្រូវបានរដ្ឋហ្នឹងបានវាមានកំណត់ក្នុងការកសាងដូចនេះដើម្បីការជួយអភិវឌ្ឍនៅក្នុងសង្គមក៏ដូចជាក្នុងក្រុងប៉ោយប៉ែតនេះឲ្យកាន់តែមានភាពចម្រើននឹងវិជាបរដ្ឋ ពួកគាត់ក៏បានរួមចិត្តរួមកាយគ្នាដើម្បីជួយដល់សហគមន៍ជាពិសេសគឺងាយស្រួលក្នុងការធ្វើដំណើររបស់ពួកគាត់នៅតាមមុខផ្ទះដោយសារតែក្រុងប៉ោយប៉ែតនេះមានផ្លូវជាច្រើនខ្សែដែលធ្វើឲ្យខាងអភិបាលក្រុងនេះមានការមិនមានថាវិការក្នុងការកសាងនេះជាថាការរបស់ពួកគាត់ហ្នឹងហើយអរគុណច្រើនលោកប៊ុនហនអរគុណច្រើនលោក បាទអរគុណមកជម្រាបលោកទីបានបាទបញ្ជាក់ថាកុំរៀបការតដាលតដាលហើយវែងទៅអត់មានខ្លឹមសារអត់ប្រយោជន៍អត់ដែរអរគុណសូមអនុញ្ញាតជម្រាបលាតែត្រឹមហ្នឹងហើយតិចទៀតយើងខ្ញុំនឹងជួបខ្ញុំថាតែខ្ញុំថាតិចទៀតយើងខ្ញុំជួបទូរស័ព្ទទៅកាន់អ្នកងារនៅតិចទៀតកុំអើលេងសើចចាំសូមសម្រាប់បន្តិចសិនបងប្អូនបាទ